លំអនកាយគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីដោយដែលបានសន្យាមែនអ្នកស្រីត្រីដាណានិងស្វាមីបានទៅដល់ខេត្តបាត់ដំបងហើយដោយដោះស្បែកជើងដើរកាត់តឹងចុះចែកអំណោយជូនបងប្អូនតាមផ្ទះគ្រប់គ្នារំភើបជំនួសតែម្ដងចាគឺមានវីដេអូកាលពីម្សិលមិញនេះនាថ្ងៃទី12ខែតុលាឆ្នាំ2020អ្នកស្រីត្រីដាណានិងស្វាមីបាននាំយកអំណោយផ្ទាល់ខ្លួនទៅប្រគល់ជូនអភិបាលខេត្តពោធិ៍សាត់ដើម្បីចូលរួមចំណែកជួយជនរងគ្រោះដោយទឹកជំនន់សរុបជាទឹកប្រាក់រហូតទៅដល់ជាង 10,000 ដុល្លារអាមេរិកឯណោះលោកស្រីក៏បានចូលរួមជាថវិកា5លានរៀលជូនដល់ជនរងគ្រោះតាមផ្ទះនិងលើកទឹកចិត្តសមាជិកព្រមទាំងប្រជាជននៅទីតាំងដែលរងគ្រោះ 50,000 រៀលបន្ថែមហើយនៅម្សិលមិញនេះលោកស្រីក៏បានបញ្ជាក់បន្ថែមទៀតថានឹងត្រៀមថវិកាចំនួន10ទៅ 20,000 ដុល្លារក្នុងការជួយសង្គ្រោះបងប្អូនដែលកំពុងតែជួបទុក្ខលំបាកក្នុងគ្រោះទឹកជំនន់មួយនេះចំណែកឯនាថ្ងៃទី13ខែតុលានេះវិញដោយដែលបានសន្យាថាកែពេជ្ររូបនេះនឹងស្វាមីបានទៅដល់ខេត្តបាត់ដំបងហើយដោយដោះស្បែកជើងដើរកាត់តឹងចុះចែកអំណោយជូនពលរដ្ឋតាមផ្ទះដែលរងគ្រោះដោយទឹកជំនន់ទឹកភ្លៀងពោពេញដោយស្នាមញញឹមកើតចេញពីទឹកចិត្តដ៏បរិសុទ្ធពិតពិនក្រោយឃើញទិដ្ឋភាពទាំងនេះភ្លាមแฟนៗជាច្រើនរបស់លោកស្រីបានចូលខមមិនថានេះពិតជាធ្វើបនមែនទឹកចិត្តល្អណាស់បងទាំងពីរហើយក៏នៅមានពាក្យពេញសរសើរជាច្រើនទៀតចាដើម្បីកាន់តែជ្រាបច្បាស់សូមបងប្អូនទស្សនាវីដេអូសកម្មភាពរបស់លោកស្រីដូចតទៅមកលើកលើអីវ៉ាទៅណាអូអូឡប់ព្រៀងចៃណាអូជំរាបសួរលោកយាយជំរាបសួរអត់អីទេលោកយាយនៅនឹងក៏បានដែរយកចង់ពីបានមកយកគ្រឿងយើងពីបានមកហើយឆោតឲ្យចូលមកហើយថាថាគេអូថ្ងៃណាស់អូនអើយជំរាបសួរលោកយាយមកឈុតទៀតយាយខាងនោះយាយខាងនោះមកឈុតណាមកពូណាយាយជួយត្រូវចាយាយតំសាអីហ្នឹងពេកពេកនេះចាំពេកទៅទៅកៅមកលើណាកៅលើចាមកទៅណាអបគ្នាខំទៅលើបងថាចុងលោកយាយអរគុណច្រើនណាស់ណាកូនណាយុវេយកូនណាលេចបានថ្ងៃហ្នឹងលោកយាយលេចគុតអោបក្លាស់ខែហើយអូក្លាស់ខែក្លាស់ខែបើតែនិយាយទៅចាតែបាក់ជួយក៏បានថ្ងៃអាចតែនិយាយបានគុតពីអាយខ្លួនតែគុតចាតែបាក់ចាតែគុតទៅទៅទៅជួយយើងបងបានជួយបងប្អូនយើងទៅមើលនេះគឺកាលខាងមកគ្នាតែខ្ញុំតែខោខ្ញុំមិនជីកាត់ដែរបងប្អូនតែបានឈប់តន់ហ្នឹងបើមិនថាឡើយខ្ញុំបងប្អូនស្រីហូនធីតាដែលគាត់ខ្ញុំខាងខោនៅខាងខាងដល់ក្បងនេះអូយមកមួនបងប្អូនគាត់ណាស់មួនទេបងមួនបានរត់ចាចានេះចាលោកយាយអញ្ចឹងនេះជូនចាលោកយាយមិញលួយទឹកត្រឹមនេះចាលោកយាយអរគុណច្រើនចាអរគុណនេះថាចាឲ្យនេះយកយកដល់បឋមមានអីទេមានតែប៉ុណ្្នឹងលោកយាយអរគុណប៉ុណ្្នឹងអរគុណចាអរគុណច្រើនចាមីបងបងប្អូននេះគឺជាម្ចាស់នេពរប្រចាំនៅខេត្តបាត់ដំបងចា៎ចា៎
បងប្អូនឥឡូវនេះវីដេអូនេះគឺខ្ញុំនៅខេត្តបាត់ដំបងផ្ទាល់ណាបងប្អូនណាចា